ចឹងយើងងាកមកចាប់អារម្មណ៍អំពីស្បាច់ស្រាវិស្គី Royal Salute បងប្អូនសប្បាយហើយគឺអាយុ30ឆ្នាំបាទដែលមានឈ្មោះថា Key to the Kingdom បានបង្ហាញវត្តមាននៅក្នុងប្រទេសកម្ពុជាបាទស្រាវិស្គី Royal Salute 30ឆ្នាំ Key to the Kingdom នៅក្នុងគោបំនាំដើម្បីរំលឹកនិងអបអរនៅពិធីថ្វាយគុនសោដែលត្រូវបានប្ររពំធ្វើឡើង ជារៀងរាល់ឆ្នាំនៅរាជវាំង Holyrood នៅក្នុងប្រទេស Scotland ដើម្បីថ្លែងកូនសោដល់ម្ចាស់ស្ត្រីអាលីសាเบតទី2ក្នុងរយៈពេលដែលត្រង់គង់នៅរាជវាំងសម្រាប់ប្រារព្ធពិធីត្រង់នឹងត្រូវដង្ហែជាមួយនឹងកូនសោដែលជាតំណាងនៃការប្រតិទិនទីក្រុង Edinburgh គបញ្ជាក់ផងដែរថាពិធីនេះគឺជាពិធីមួយដែលគេប្រារព្ធធ្វើឡើងដែលមានរយៈពេលយូរជាងគេនៅក្នុងចំណោមពិធីទាំងអស់នៅក្នុងរាជវងអង់គ្លេសដែលជាពិធីតំណាងឲ្យកិត្តិយសនិងសេរីភាព រជាថ្មីនៃដាច់ស្រាវិស្គីរយាសលុត30ឆ្នាំនេះត្រូវបានសម្រិទ្ធសម្ឡើងយ៉ាងយកចិត្តទុកដាក់ដោយជ្រើសរើសយកនៅស្រាវិស្គីដែលកម្រនិងប្រណិតប្រណិតដែលមានអាយុយ៉ាងតិច30ឆ្នាំពីតំបន់នានានៅក្នុងប្រទេសស្កុតឡែនមករួមបញ្ជូលគ្នា គោបញ្ជាផងដែរថាស្រាវិស្គីរយាសាឡូត្រូវបានបង្កើតឡើងដំបូងនៅក្នុងឆ្នាំ1953ដើម្បីជាដង្វាយដល់ម្ចាស់ស្រ្តីអលីសាเบតទី2នៅក្នុងឱកាសនៃពិធីក្រុងរាជសម្បត្តិក៏ដូចជាសម្រាប់ជាដង្វាយទៅកាន់ខ្សែរជ្ជវង្សសានវង្សនៅក្នុងចក្រភពអង់គ្លេសសម្រាប់កម្មវិធីពិសេសៗជាច្រើនទៀត លោកសាន់ឌីហៃស្លុកអ្នកឯកទេសផលិតនៅស្រាវិស្គីរបស់ Royal Salute បានខិតខំយ៉ាងយកចិត្តទុកដាក់នៅក្នុងការលាយបញ្ចូលគ្នានៅវិស្គីដែលឡ о ឡៗនៅក្នុងការផលិតស្រា Royal Salute 30ឆ្នាំនេះឡើងដើម្បីមានរសជាតិផ្អែមស្រទន់នៃក្លិនប្លែកឈើចម្រោះដូចជាផ្លែសារីផ្លែឃ្វីតនិងក្លិនរមូតនៃទឹកឃ្មុំដែលជាពិសេសទៅទៀតនោះអ្នកទទួលទីននឹងទទួលបាននូវរសជាតិឆ្ងយឆ្ងប់លោកដារ៉ែនអងអគ្គនាយកក្រុមហ៊ុន Pernod Ricard Cambodia បានសង្កេតឃើញថានៅក្នុងប្រទេសកម្ពុជាទីផ្សារវិស្គីប្រណិតប្រណិតនៅមានកម្រិតហេតុដូចនេះក្រមហ៊ុនមានកោដោលដើម្បីពង្រីកទីផ្សារមួយនេះឲ្យកាន់តែមានការរីកចម្រើនដោយធ្វើយ៉ាងណាធានានិងគ្រប់គ្រងជួនដលអតិថិជននៅផលិតផលសតនិងប្រណិតប្រណិតដើម្បីឆ្លើយតបចំពោះការគ្រប់គ្រងផលិតផលគួរបញ្ជាក់ផងដែរថា Royal Salute 30ឆ្នាំនៅមានលក់នៅតាមដេប៉ូចាយចាយរបស់ក្រុមហ៊ុន Pernod Ricard Cambodia នៅទូទាំងប្រទេសកម្ពុជា